ចាស់ទស្សនវិជ្ជាទីមេត្រីលោកម៉ៃថៃនិនអភិបាលខេត្តកំពតបានឲ្យដឹងថាដំណើរការនៃការសាងសង់កំពង់ផែកម្រិតអន្តរជាតិដែលអាចផ្ទុកនៅទំនិញរហូតដល់ទៅ150,000 តោននោះនៅពេលនេះដំណើរការដល់ការចាក់បំពេញដីក៏ដូចជាការរៀបចំគ្រឹះហើយការថ្លែងរបស់លោកបានធ្វើឡើងនៅក្នុងសន្និសីទសារព័ត៌មានស្ដីអំពីភាពជោគជ័យរយៈពេល5ឆ្នាំរបស់រដ្ឋបាលខេត្តកំពតលោកម៉ៃថុននិនអភិបាលខេត្តកំពតនាថ្ងៃទី16ខែកុម្ភៈឆ្នាំ2023បានបញ្ជាក់ឲ្យដឹងថាខេត្តកំពតកំពុងដំណើរការស្ថាបនានៅកំពង់ផែកម្រិតអន្តរជាតិដែលមានសមត្ថភាពអាចនាំឲ្យនាវាផ្ទុកទំនិញរហូតដល់150,000តោនចុះចតបានការបញ្ជាក់ឲ្យដឹងបែបនេះធ្វើឡើងនៅក្នុងឱកាសលោកម៉ៅថុននិនអញ្ជើញចូលរួមក្នុងសន្និសីទសារព័ត៌មានស្ដីពីភាពជោគជ័យរយៈពេល5ឆ្នាំកន្លងមករបស់រដ្ឋបាលខេត្តកំពតដែលរៀបចំដោយអង្គភាពណែនាំពីអរិយរដ្ឋាភិបាលនាប្រាក់ខែទី16ខែកុម្ភៈឆ្នាំ2023លោកម៉ៅថុននិនបានបញ្ជាក់ដូចនេះថាចំពោះកំពង់ផែនេះគឺជាកំពង់ផែមួយដែលពាក់ព័ន្ធជាមួយនឹងការកសាងឡើងដោយរាជរដ្ឋាភិបាលបាទតែឲ្យក្រុមហ៊ុនរៀបចំនឹងគឺខ្ញុំគ្រាន់តែជម្រាបទៅថា capacity នៃកម្រិតទទួលនៃការផ្ទុកនឹងការដឹកជញ្ជូនចុះចតនៅក្នុងផែនេះគឺកម្រិត150,000តោនបាទកាលនឹងឯងគឺអាដាមឧបជាសភារាតំណាងដល់ពងពោះរបស់សម្តេចអគ្គមហាសេនាបតីតេជោសែនប្រមុខរាជរដ្ឋាភិបាលរបស់យើងគឺលើកបើទៅបើការដ្ឋានបាទទៅបើការដ្ឋានកំពង់ផែនេះហើយកំពង់ផែនេះកំពុងតែដំណើរការស្ថាបនាបាទអញ្ចឹងចំពោះការដែលយើងត្រូវបានដំណើរការនោះវាពាក់ព័ន្ធនឹងការស្ថាបនាប៉ុន្តែការស្ថាបនាខ្ញុំដឹងថាពេលវេលាប្រកាសជាមានកំណត់ប៉ុន្តែសំខាន់គឺកត្តាអាកាសធាតុដែរបាទកត្តាអាកាសធាតុព្រោះការសាងសង់កំពង់ផែគឺវាជាប់នឹងសមុទ្រហើយជាប់តំបន់ឆ្នេរនេះភ្លៀងអត់មានប្រាប់មុនទេតែមេឃខ្មៅភ្លៀងហើយហើយខ្ញុំជំរាបជូនថាស្រួលណាស់នៅខេត្តកំពតយើងខ្ញុំនេះមុននឹងចេញដំណើរទៅណាមើលលើភ្នំបូកគោតើភ្នំបូកគោងឹតហើយ2ម៉ោងទៀតមកដល់ហើយបាទអញ្ចឹងនឹងវាសំខាន់ណា2ម៉ោងទៀតភ្លៀងដល់ហើយបាទអញ្ចឹងបញ្ហានេះខ្ញុំសូមបញ្ជាក់បងប្អូនប៉ុណ្ណេះហើយប៉ុន្តែខ្ញុំគិតថាកំពង់ផែនេះបើក្រោយពេលដែលសាងសង់រួចគឺជាកំពង់ផែដែលមានចំណុះធំសម្រាប់ប្រទេសយើងហើយមានទីតាំងនៅក្នុងខេត្តកំពតទៀតខ្ញុំគិតថាសក្តានុពលនៅក្នុងខេត្តកំពតកាន់តែមានការអភិវឌ្ឍបាទហើយជីវភាពនិង GDP បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តរបស់ខ្ញុំក៏កាន់តែខ្ពស់ GDP នៅក្នុងខេត្តរបស់ខ្ញុំរាល់ថ្ងៃនេះគឺស្មើនឹងម្នាក់1815ដុល្លារបាទ1815ដុល្លារបាទ GDP កន្លងមកនេះហើយស្ថានភាពជីវភាពដូចខ្ញុំបញ្ជាក់អញ្ចឹងថាបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តខ្ញុំគឺស្ថានភាពជីវភាពមាន3តំបន់ភ្នំទំនាបកណ្ដាលហើយនិងតំបន់ឆ្នេរបាទប៉ុន្តែដោយសារតែក្រោមការដឹកនាំប្រកបទៅដោយគតិបណ្ឌិតរបស់រាជរដ្ឋាភិបាលរបស់សម្ដេចនិងក្រោមម្លប់សន្តិភាពដែលជាមូលដ្ឋានគ្រឹះនៅអ្វីៗដែលយើងមានរងថ្ងៃនេះខ្ញុំសង្ឃឹមថាកំពង់ផែនេះនឹងបានស្ថាបនារួចខេត្តរបស់ខ្ញុំកាន់តែផុសផុសបាទហើយនឹងមានការអភិវឌ្ឍកាន់តែកំពុងពុះជាងនេះទៀតបាទខ្ញុំសូមបញ្ជាក់ដោយសង្ខេបត្រឹមប៉ុណ្ណេះបាទសូមអញ្ជើញត
លោកបានឲ្យដឹងទៀតថាកំពង់ផែនេះបានបើកការដ្ឋានក្រមអធិបតេយ្យភាពអបានិជរដ្ឋមន្ត្រីជាសភារេរដ្ឋមន្ត្រីក្រសួងដែនដីនគរូបនីយកម្មនិងសំណង់តំណាងសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2022លោកកថាកំពង់ផែនេះក្រោយពេលដែលសាងសង់រួចគឺជាកំពង់ផែដែលមានចំណោះធំសម្រាប់ប្រទេសកម្ពុជាដែលមានសក្តានុពលជំរុញឲ្យខេត្តកំពតកាន់តែមានការអភិវឌ្ឍហើយជីវភាពនិង GDP បងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តកំពតក៏កាន់តែខ្ពស់លោកម៉ៅថនិនបានបញ្ជាក់ថា GDP នៅខេត្តកំពតស្មើនឹងម្នាក់1815ដុល្លារហើយស្ថានភាពជីវភាពប្រជាពលរដ្ឋនៅក្នុងខេត្តកំពតគឺស្ថានភាពជីវភាពមាន3តំបន់ភ្នំទំនាបកណ្ដាលនិងតំបន់ឆ្នេរលោកបានឲ្យដឹងទៀតថានៅពេលដែលស្ថាបនារួចខេត្តកំពតនឹងកាន់តែផលផុសដោយសកម្មភាពសេដ្ឋកិច្ចហើយនឹងមានការអភិវឌ្ឍជាងបច្ចុប្បន្នខណៈនៅពេលនេះក្រុមហ៊ុនកំពុងតែជំរុញនៅការចាក់ដីដើម្បីរៀបចំបាត់គ្រឹះទៅតាមលក្ខណៈបច្ចេកទេសសូមបញ្ជាក់ថាកំពង់ទឹកជ្រៅកម្រិតអន្តរជាតិដ៏ថ្មីសន្លាងមួយនៅក្នុងខេត្តកំពតត្រូវបានបើកការដ្ឋានសាងសង់ជាផ្លូវការជាមួយទុនវិនិយោគដ៏សន្ធឹកសន្ធាប់1500លានដុល្លារអាមេរិកកំពង់ផែកម្រិតអន្តរជាតិដែលមានផ្ទៃដីរហូតដល់600ហិកតានេះត្រូវបានគេរំពឹងថានឹងក្លាយជាសរសៃឈាមដ៏សំខាន់សម្រាប់ការដឹកជញ្ជូនផ្លូវសមុទ្ររបស់កម្ពុជាកំពង់ផែនេះត្រូវបានគេប្រសិទ្ធនាមថាមជ្ឈមណ្ឌលភស្តុភារកម្មនៅកំពង់ផែពហុបំណងកំពតត្រូវបានវិនិយោគដោយក្រុមហ៊ុនកំពត Logistics and Port មជ្ឈមណ្ឌលភស្តុភារកម្មនៅកំពង់ផែពហុបំណងកំពតមានទីតាំងនៅភូមិចង្ហោនសង្កាត់ព្រៃថ្នោតក្រុងបូកគោខេត្តកំពត